នេះខ្ញុំមានរូបមន្តដ៏ពិសេសមួយដែលត្រូវចែករំលែកជាមួយបងប្អូនរូបមន្តនេះផ្ដល់ឲ្យបងប្អូននូវលទ្ធផលជាអចិន្ត្រៃយ៍ដោយវាធ្វើឲ្យស្បែកសខ្ចីនិងធ្វើឲ្យស្បែកសភ្លឺរលោងតាំងពីការប្រើប្រាស់ជាលើកដំបូងដូច្នេះវាមានប្រសិទ្ធភាពខ្លាំងណាស់ជាមួយនឹងគ្រឿងផ្សំដ៏សាមញ្ញទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានដូច្នេះសូមទៅមើលវិធីធ្វើទាំងអស់គ្នាប៉ុន្តែមុនពេលយើងចាប់ផ្ដើមធ្វើរូបមន្តនេះកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថែរក្សាសម្រស់ថ្មីៗបន្ថែមទៀតអ្វីដែលបងប្អូនត្រូវការគឺក្រែមលាបមុខធ្វើឲ្យមុខស1ស្លាបព្រាបាយបងប្អូនអាចប្រើក្រែមលាបមុខណាដែលជួយឲ្យស្បែកសផ្សេងទៀតដែលបងប្អូនមានក្រែមលាបមុខធ្វើឲ្យមុខសនេះនឹងជួយឲ្យស្បែកសភ្លឺថ្លានិងធ្វើឲ្យស្បែកទន់រលោងរួចហើយត្រូវការសាច់អំពិលទុំ1ស្លាបព្រាបាយនិងគ្រឿងផ្សំចុងក្រោយគឺបងប្អូនត្រូវការទឹកក្រូចឆ្មា1ស្លាបព្រាបាយដូចគ្នាការលាយបញ្ចូលគ្នារវាងសាច់អំពិលទុំជាមួយនឹងទឹកក្រូចឆ្មាគឺល្អណាស់សម្រាប់ការយកប្រេងដែលលើសចេញពីស្បែកមុខរបស់បងប្អូននិងធ្វើឲ្យស្បែកស្រស់ថ្លាបន្ទាប់ពីកូរច្របល់គ្នាឲ្យសព្វល្អហើយសូមលាបល្បាយនេះនៅលើមុខរបស់បងប្អូនបន្ទាប់ពីលាបរួចរាល់ហើយត្រូវទុកចោលរយៈពេល20ទៅ25នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកក្តៅអ៊ុនៗហើយបន្ទាប់មកទៀតត្រូវលាងជាមួយទឹកត្រជាក់ដើម្បីបិទរញើសប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដោយដែលបានឃើញស្រាប់ដៃឆ្វេងរបស់នាងខ្ញុំមើលទៅសភ្លឺថ្លាជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនកុំភ្លេចជួយចុច Like ចុច Share និងចុច Subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត